ប្រុសស្រីកាលឆ្នាំខាលឆ្លូវរោងកលរកាហ្វុកនិងចផុតទុកទទួលលៀបសំណាងនៅក្នុងថ្ងៃអង្គារទី5ខែមករាដើមឆ្នាំ2021នេះជួងតាមការទស្សន៍ទាយនិងការបកស្រាយរបស់កម្ពុជាគ្រូហោរាចិនសែបានឲ្យដឹងថាតាមជើងលេខឆ្នាំទាំង7ខាងក្រោមផុតទុកផុតភ័យផុតគ្រោះសោយទាំងឡាយនឹងទទួលបានជោគជ័យលៀបសំណាងសិរីសួស្តីជុំទិសទៅណាមកណាមានទេវតាតាមជួយថែរក្សាជានិច្ចសូមអស់លោកអ្នកស្ដាប់ហើយបួងសួងសោយសោយទុកភ័យទាំងឡាយខ្លាយជាល្អហេងហេងលៀបតូចធំចូលមកវិញសូមឲ្យទុកខ្លាយជាលៀបទុកសោកផងទាំងពួងរលាយអស់បដូរជាទ្រពសំណាងហូរចូលមកហូរហៀមានសត្វត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រោយខ្នងសូមឲ្យវិនាសបើមាននរណាក្តីពងអាក្រក់មកលើអ្នកសូមឲ្យធ្លាក់ទៅលើរូបគេវិញចុះពងប្រាថ្នាអ្វីនឹងបានសម្រេចដោយក្តីបំណងគ្រួសារជួបតែស្នាមញញឹមនិងសុភមង្គលកុំបីខានឡើយឆ្នាំខាស្ដេចខ្លាលៀបធំចាំងចុះក្នុងជីវិតមានហុងសុយល្អងើហែងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលមកក្នុងពេលដំណើរគ្នានេះតាមជើងលេខបានកំណត់ថាអ្នកកាលឆ្នាំនេះមានលៀបមានជ័យលុយចូលមកហូរហៀពេញពេញដៃនិងជាអ្នកមានបញ្ញាវៀងវៃអាចសម្រេចរាល់ការងារយ៉ាងល្អប្រសើរឆ្នាំឆ្លូវមហាសំណាងមហាមង្គលរាសីឡើងខ្ពស់ត្រដែតពណ៌នាំលៀបសំណាងគឺពណ៌ក្រហមលោកអ្នកមានលៀបមានជ័យមានលុយចូលមកហូរហៀបើចង់ធ្វើការដាក់ទុនរកស៊ីឬចរចារឿងសំខាន់អ្វីមួយគឺជាឱកាសល្អបំផុតទទួលបានផ្លែផ្កាតបមកវិញឥតគណនារីឯសម្ពន្ធភាពស្នេហាគូស្វាមីភរិយាកំឡោះក្រមុំមានតែភាពសុខស្រួលនិងផ្អែមល្ហែមរកគ្នាប្របីណាស់គឺជោគជ័យទាំងការងារនិងជោគជ័យទាំងស្នេហាឆ្នាំរោងរាសីឡើងខ្ពស់ត្រដែតមានតែភាពសុខស្រួលនិងស្នាមញញឹមជានិច្ចបើលោកអ្នកចង់ពឹងពាក់ឬខ្ចីបុលប្រាក់ឬក៏ទាប្រាក់ពីនរណារមែងហើយផ្លែផ្កាតបមកវិញយ៉ាងគួរប្រសើរបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញទោះចេញធ្វើចំនួនទីចិត្តទីឆ្ងាយមានតែការលូតលាស់ទៅមុខជានិច្ចឯផលកំរៃទៀតសោតក៏ចូលមកយ៉ាងក្រាស់ក្រៃគួរជាទីកក់ក្ដៅផងដែរការធ្វើដំណើរទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញចំពោះសម្ព័ន្ធភាពស្នេហាប្រស្រីមានតែការយល់ចិត្តគ្នាល្អណាស់ឆ្នាំកុលដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានជោគមានជ័យមានសិរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតមានតែភាពសុខដុមគួរប្រសើរណាស់បើលោកអ្នកចង់ទំនាក់ទំនងការងារឬតាក់ទងបញ្ហាប្រកាសធ្វើអ្វីមួយរមែងទទួលបានជោគជ័យភ្លាមៗចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកប់ក្តោងរីឯសម្ព័ន្ធភាពស្នេហាប្រស្រីមានតែភាពផ្អែមល្ហែមនិងស្រស់ស្រាយរកគ្នាជានិច្ចឆ្នាំរការាសីខ្ពស់ត្រដែតប្រកបកិច្ចការអ្វីតែងហុចផលមកវិញយ៉ាងគួរប្រសើរវាជាពេលវេលាល្អបំផុតក្នុងការធ្វើអ្វីមួយទោះជាការងារឯកជនឬការងារក្រុមហ៊ុនតែងហុចផលមកវិញគួរជាទីកក់ក្ដៅចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ទីកន្លែងលក់ដូរគឺជាឱកាសល្អប្រពៃណាស់លៀបប្រាក់ហូរចូលដោយចាក់ទឹកការធ្វើដំណើរទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាកំឡោះក្រមុំមានតែភាពសុខស្រួលនិងយល់ចិត្តគ្នាប្របីណាស់ឆ្នាំវកលោកអ្នកមានរាសីឡើងខ្ពស់ត្រដែតមានជោគមានជ័យមានសិរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតមានភាពសុខដុមគួរប្រសើរណាស់នៅចន្លោះពេលនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬតាក់ទងបញ្ហាប្រកាសធ្វើអ្វីមួយរមែងទទួលបានជោគជ័យភ្លាមៗចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកប់ក្តោងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពផ្អែមល្ហែមស្រស់ស្រាយរកគ្នាជានិច្ចឆ្នាំចលោកអ្នកមានលៀបមានលុយហូរចូលដោយភ្លៀងធ្លាក់ពីលើមេឃត
ามตำเนียกัมปูครูฮาราจันแซบ้านมังหันธาโลกเนี่ยเมียนเหลียบถมลุยมหาศาลโหโจกันแต่คลังเรียสัยหลังกัมปูตรดได้บ่จ้องทเวกาพลัดประตูเอาไว้แต่ประตูพอลอนั่งตัวบานพลายปากตอบมาเว้นอย่างกวบประสาลรัวการเงียรกตัวเตียนเมียนเลียบเมียนลุยโจชันนั่งเมียนเนี่ยนอมพระมอกอ้อยดอกเตี้ยแต่ดองรีไอการเงียตามสถาบันกันแต่จุกใช้ดอตรชัดตรจังจำในสมปองนภิบสนายหาโปรสไรเมียนแต่เพียบแอมแหลมนั่งโยจัดคณีเพราะไปนา